សួរអស់នាងឯនេះចៅកៃសឺ9ខែហើយខៃសឺ9មិនអូលមើលមុខអាណាញ់មិនអូលមើលមុខណាញ់មិនអូលហើយវាចេះអង្គុយបានជាប់ហើយហើយវាចេះលូនទៀតឥឡូវហ្នឹងហ្នឹងហើយចេះលូនហើយថតយកសកម្មភាពអាចកៃសឺអាចកេសើអាចកេសើសบายចិត្តវាអាចកេសើទៅមកធ្វើការនៅថតវាមុនគេសบายចិត្តវាណាហ្នឹងมันអូលបាយចិត្តនេះគឺយាយតនមកចាយាយតនមកយ៉ាណាមកជាលូនជាជាលេងបាទចាំណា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 ចាំណាណាណាបងលេងជិះចិត្តលេងណាមកដូចទីមកទីម៉ៃមកត្រឡប់ត្រឡាន់ណា
Jenna. ลูนน่ะจิตาลูนน่ะสงบโอเคปานนั้นไอ้ถอดตกมือ ຈາກຂາຍເຊີຕົກເມືອຈາກສໍານັບຂາຍເຊີສັບສະບາຍບາຍອໍຄຸນຈານຢູ່ກໍມັນໂຕຈາກຂາຍເຊີ